สดายแต่จนบอกห่างปริโมเดตนี้ก็โดยจีบองแต่แต่นิยมเล่นในขนมดังสังคม Facebook ทั้งออกเนี่ยต่อในนี้ยังเวอร์มาจุบนี่จะมวยในประเภทเปรย์โก้ได้จีบลัดพอลออริจินอลระบบติดไทยมามนุษย์สอนเอาไว้ส่วนผมบอกหนึ่งเอาไว้ส่วนผมไปจังยืนหนึ่งในยัยปีมุกเงียร่วมระบบวิทยาตาอยู่มีมุกเงียร่วมโดยขึ้นตรังจำนวนนะให้กระโดดจีมีมุกเงียข้อขึ้นตรังจำนวนนะที่มวยมุกเงียร่วมพวกนี้คือโยtớiช่วยในการออกสัตว์เพลงเอาสดับtớiการแต่ปีรู้ทั้งงุนหับไหนโดยสำหรับบองมวยจำนวนแต่มีบ้าหรือก็อุปกรณ์เพลงกรุ๊ปโมเดลหรือกรุ๊ปสรีถึงได้สัตว์เพลงมันใส่จีปีรู้มันออกทั้งงุนมันใส่หับไหนคือบองอายุประเภทเปรย์โกนี่โยtớiช่วยในการออกสัตว์เพลงยืนไอสระแต่ใส่เพลงบ้าอีกุยโซโล่บานโดยในคนนั้นคือยืนติงยืนธรรมดาคือยืนไอจำนวนมุกเงียกรุ๊ปเซอร์พอยืนไอจำนวนมุกเงียกราฟิกพอมวยเตี้ยเนื้อเป็นแต่ยืนอยู่แต่ปลาปลายืนวีไอเย่สำเร็จซับนั่งสำเร็จสั่งเนื้อเป็นแต่บองโยประเภทเปรย์โก้นะเลยกดเอาไว้ส่วนๆผมบ่อยหรือเอาไว้ส่วนๆผมบุญก็ได้คือโยแต่ปลาปลาคือยืนไอเย่สำเร็จซับนั่งสำเร็จสั่งบานได้ต่อแต่ยืนไอโยแต่ปลาปลาอัมพลีไว้ทงซับบานปีดามนั่งอัมพลีไว้ทงซับบานมวยดามฉันคือบองไอโยแต่ปลาจมูกนั่งอัมพลีไว้สั่งบานปีดามอัมพลีไว้ซับบานมาได้โอเคจะบานใบดามของปีตะมวยโอเคมวยเตี้ยviệc biểu cho môi nâng cầm đặt câu đại vì môn máu và phép pre câu cứ chữa rồi tại sao mẹ bảo phép pre câu đấy cứ vô tới vì mình cầm đặt câu muối đại nhưng do từ chuyện cứ ao này chuyện cứ chữa thất thủ ở sau phần sợi ở biểu bông co thì nè vì mình cầm đặt câu muối đại ai chui bong chuyện tới can tai bị rồi vì mình câu để lên nó không năng tập đầu cho mình hiện tại muối muối bí bảy one two chạy thế trước bây giờ dương thập phở cái dương ai chưa được bán đòi cầm đặt để câu phổ biến cứ chuyển tới thủ miền tây cầm đặt để câu làng sói thì rồi lót lấy với cái dương sài để lừa nó bán để xa dương miền biển chạy tì cho nằm nó không nằm tập đầu cho hai đấy bàn viêm miền ao vai sông sông thuộc bảy hay ao vai sông sông thuộc bốn trong thằng đá hưởng play việc cứ chia platform phải chạy bị chia platform phải chạy bị chia mini tha bị chạy bị chia với chạy ta update pin ngày từ một ngày để cho nên hai việc tao mình sẽ lại platform lấy cột xây mùi tiền đại vì miền mộng nghĩa cả đôi chỉ lẹ nạp xe lớp pi platform cha thế bởi số thằng platform cha miền mộng nghĩa ấy cứ miền đôi kia rồi thì all by sân bảy miền ấy all by sân bốn miền đôi kia còn tay mộng nghĩa cả đôi chỉ lẹ nạp xe là all by sân bốn chúng ta all by sân bảy ở miền nàyแต่อันมีทางจะไหนนะอันมีทางตีมวยสมัยเอาไว้ส่วนๆบนมีไอ้กล้อง LED เดี๋ยวไปเดี๋ยวยืมปลาบุกเงียบ Bluetooth USB หรือยืมปลาบุกเงียบสมัยโจทางสายก็ได้คือยืมอันเมื่อในเรื่องนี้บ้านแต่ไม่ต้องไม่ได้ทำอยู่บนห้างเนาะบุกเงียบนั่นยืมเผ่า Bluetooth หรือก็บุกเงียบ USB หรือก็บุกเงียบยืมสมัยโจทางสายคือยืมหมอห้างในเรื่องนี้แล้วสมัยเอาไว้ส่วนๆบนใบคืออันมีอะไร
មានន័យថាវាអត់មានអេក្រង់ហ្នឹងទេនៅពេលដែលយើងប្រើគឺយើងអត់អាចមើលឃើញមុខងារទេគឺយើងគ្រាន់តែចុចបដូរប៊ូតុងប្រើមុខងារ Bluetooth USB ឬក៏សម្លេងចូលខ្សែបានដូចគ្នាប៉ុន្តែអត់អាចប្រើលក្ខណៈវាមើលឃើញ function នៅលើខាងមុខទេមួយទៀតសម្រាប់ RY009 វាមានរត់10 microphone ដល់តែ3នេះបងឃើញទេ1 2 3ដែល RY008 គឺមានរត់10 microphone តែ2ទេណាមានរត់10 microphone តែ2ទេអត់មានជ្រៀងបានដូច RY009 ទេវាមានកម្រិត echo ជ្រៀង pro រលាស់អីធូរដូចគ្នាអញ្ចឹងវិញប៉ុន្តែវាបានតែ microphone 2ទេសម្រាប់ RY008 RY009 បាន3ណាប៉ុន្តែកម្រិត echo វាជ្រៀង pro ដូចគ្នាហើយមួយទៀតបើយើងនិយាយពីមុខងារក្នុងការសេរីសាច់ភ្លេងសម្រាប់ RY009 វាមានបេតុង mid high អញ្ចឹងសម្រាប់ RY008 មានបេតុង mid high ទេគឺមានតែបេតុង high សុទ្ធអញ្ចឹងមានន័យថាវាមានសម្លេងអ្នកច្រៀងបើយើងសេរីសាច់ភ្លេង RY009 សេរីបានវិសាលភាពទូលំទូលាយជាងអូខេអញ្ចឹងកុំឲ្យហាត់ទេយើងធ្វើការតេស្តជាមួយនឹងកម្រិត echo RY009 ក៏ដូចជា RY008 តើកម្រិត echo វាច្រៀងពីរោះដែរឬក៏អត់សម្រាប់បងដែលគាត់ចង់យកទៅប្រើប្រាស់គឺយើងអាចទិញតែប្រេ echo នេះមកដើមយើងយល់ទៅបច្ចេកទេសក្នុងការសេរីគឺយើងអាចច្រៀងយ៉ាងពីរោះតែម្ដងណាតោះអញ្ចឹងឥឡូវយើងចង់ដឹងយើងតេស្តកម្រិត echo សិននេះយើងបើក echo មកឥឡូវ 1 2 ឥឡូវ1 2 3តោះបាទសូមជម្រាបសួរបាទសូមគោរពចំពោះមកគ្រប់ផ្នែកទាំងអស់ថ្ងៃនេះក្រុមហ៊ុនរបស់យើងនឹងចាត់តាំងអ្នកគ្រប់គ្រងចាត់របស់ផ្លាស់ប្ដូរនៅក្នុងការនៅក្រៅប្រទេសអញ្ចឹងយើងមានសូមស្វាគមន៍ហើយយើងសូមស្វាគមន៍ដល់ពេលត្រូវយំពេលមកអូនចាក់ចេញទេទឹកភ្នែកសបសាដកដងនំបែងមិនដងបងតែពេលណាទៅស្នេហ៍អូនត្រឡប់មកក្នុងចិត្តបងសែនវឹកវរបបដោយភាពឈឺផ្សាបងស្រស់លៀមដំណក់ឈឺព្រោះតែស្ងួនអូនបេះដូងឲ្យស្លាប់សោនអូនមិនអាសរដល់ទ្រង់កុំអ្នកនេះផងស្នេហ៍នឹងល្អស្មើតែនេះសូមចិត្តចាក់ដីថ្លៃធ្លាប់អស់បងកុំបីបែកខ្នងបំណងចង់បានបេះដូងបងព្រៃរស់ហើយតិចតិចគឺយំស្រែកហើយរស់ស្នួនសាពេលណាទឹកនៅត្រាហូទូនយំធ្វើធ្វើអស់រកស្រង់នួនអូនអូតែពេលណាទៅស្នេហ៍ដូចគ្រៀបលំបងឬមួយស្មួនអូនពេញបងចំណងស្នេហាភក្តីក្តីបងស្រស់មានដំណក់ចំពោះតែស្មូនអូនបេះដូងឲ្យស្លាប់សោនអូ
ចិត្តធាក់ដីផ្លៃមកអងបងទុំបីបែកខ្នងបំណងចង់បានតែទៅបងព្រៃរហ័យទីទូយំស្រាហើយរតែបងស្រស់លឿនលំឡក់ជុំតែស្ងួនអត់បែបដួងឲ្យស្លាប់សូមអូនមិនអាសូរដល់ដើមទ្រូងព្រមអ្នកនេះផងស្នាមអងស្មើកែសូមចិត្តចាក់ដីផ្លៃមកអងបងទុំបីបែកខ្នងបំណងចង់បានតែយកបងព្រៃរហ័យទីទូយំស្រែរងស្ងួនទឹកភ្នែកបងស្រស់លឿនដំណក់ជឿតែស្នេហ៍អូនមិនតន់លីបងស្នេហ៍អូនHello, hello, hello. 1 2 Hello 1 2 check. Hello 1 2 check. ចានេះកម្រិតអេកូនេះយើងបើកត្រឹមពាក់កណ្ដាលឬក៏60%បើយើងជ្រៀងបត់ស្រែកយើងដាក់ប៉ុណ្្នឹងទៅគឺរលាស់កាន់តែវែងតែម្ដងសម្រាប់បងដែលគាត់មានសម្លេងធម្មជាតិមិនសូវពីរោះហើយគាត់ចង់យកទៅជ្រៀងឲ្យវាធូរគឺគាត់អាចស្រែនៅលើនេះដាក់មីក្រូហ្វូនចូលមកយើងអាចស្រែអេកូទី1ខ្លាំងសោយទី2ថាមនឹងរីភីបនៃភាពរលាស់របស់វានេះគឺយើងអាចស្រែវាពាក់កណ្ដាលសិនបើសិនជាក្នុងករណីវារលាស់ខ្លីតែបើសិនជាវារលាស់វែងហើយយើងបាច់ស្រែថែមទេណាមួយទៀតនៅពេលដែលយើងយកទៅយើងអាចស្រែទាំងសម្លេងធ្ងន់នៃសម្លេងមីក្រូហ្វូននៅពេលដែលយើងច្រៀង treble គឺសម្លេងស្រួយ balance នៅពេលដែលយើងចង់ញែកសាច់ភ្លេងមីក្រូហ្វូនឬយើងចង់ញែកសាច់ភ្លេងបទចម្រៀងឲ្យខណៈលឺជាងក៏បានដែរហើយ master គឺមានន័យថាទាំងសម្លេងសាច់ភ្លេងនិងសម្លេងមីក្រូហ្វូនពេលដែលយើងចង់ច្រៀងគឺយើងត្រូវបើកពាក់កណ្ដាលចោលអានេះបិទឯកាលណាយើងបិទ master គឺមានផ្ដាច់ចោលទាំងអស់តើតូនជាមួយនឹងសាច់ភ្លេងបុកបាសគឺយើងស្រែនៅពាក្យ load dance ដល់ដែរនេះគឺសម្លេងអុកបាសខ្លាំងណាកាលណាយើងសេរីកាន់តែខ្លាំងអុកបាសអុកសាច់ភ្លេងមកកាន់តែខ្លាំងហើយពាក្យ bass គឺសម្លេងបាសមានន័យថាយើងញែកសាច់ភ្លេងតែម្ដងញែកយកតែសាច់ភ្លេងបាសលើខ្លាំងជាងគេពាក្យ bass ហ្នឹង mid bass នេះគឺចេះចិត្តឬចេះឆ្ងាយកាលណាយើងចង់ឲ្យចេះចិត្តយើងអាចសេរីមុំឲ្យកាន់តែធំកាលណាចេះឆ្ងាយយើងសេរីមុំតម្លាក់មកវិញឲ្យទូចតើតើជាមួយនឹង solo mid អានេះគឺជាសម្លេង solo ពាក្យ high គឺសម្លេង echo នៅពេលយើងដាក់បទបុរាណណាទីទៀតយើងនឹងទាញកាមេរ៉ាមកគៀកជាមួយនឹងផលិតផលហ្នឹងដើម្បីមើលឃើញពាក្យបច្ចេកទេសហើយពេលដែលយើងយល់ពីការស្រែកនៅលើ RY009 នេះក៏ដូចជាយើងយល់ពីការស្រែកនៅលើ RY008 អញ្ចឹងក៏មិនខុសគ្នាទេព្រោះការស្រែកនៅលើ RY008 ហើយនិង RY009 គឺដូចគ្នាទាំងអស់ណាគឺដូចគ្នាទាំងអស់សំខាន់ឲ្យតែយើងយល់ពាក្យបច្ចេកទេសមួយដែលគេដាក់នៅលើប៊ូតុងមួយតែប៉ុណ្ណោះឥឡូវយើងចង់ដឹងយើងដាក់ជាមួយនឹងបទអូខេហើយយើងនឹងធ្វើការបញ្យល់តែនៅពេលយើងយកទៅចាក់យើងស្រែកបែបផែនវិញណាតោះទេស្ងួនពិសីលៀនកាយឆ្ងាយស្រីស្រស់ចរណៃលេងបងលេងពីសន្យាដែលអូនធ្លាប់សងអូខេចឹងឥឡូវយើងមកមើលពីរបៀបប្រើប្រាស់នៅពេលដែលយើងយកសម្លេងចូលតាម Bluetooth គឺយើងត្រូវចុចប៊ូតុង input នេះឲ្យទៅជាមុខងារ Bluetooth ឬយើងយកទៅប្រើជាមួយ RY008 ចុចប៊ូតុង mode នេះទៅជា Bluetooth ដូចគ្នាទៅយើងអាចយកសម្លេងចូលតាមរយៈ Bluetooth ទី1ទី2នៅពេលដែលយើងយកសម្លេងចូលហើយគឺយើងអាចសេរីកន្លែងនេះគេដាក់ load dash បើមកឃើញអង់គ្លេស load dash មានន័យថាឮសម្លេងទាំងមូលមានន័យថា bass echo solo ដាក់មកឲ្យឮខ្លាំងហ្មង load dash នេះដល់ពេល bass គឺមានន័យថាកន្លែងនេះគេបដោតទៅលើសាច់ភ្លេង bass ដល់ពេលយើងបិទ bass គឺឲ្យឮសាច់ភ្លេង bass ទេខ្លាចបាត់រូបស្រីរូបបងត្រូវសៃបើថ្លៃពិតជាបងឃើញទេពេលដែលយើងបិទបាសអស់គឺសម្លេងដែលចេញមកវានៅសល់តែសម្លេង solo ហើយនឹង echo អញ្ចឹងពាក្យបាសគឺលេងលឿកន្លែងនេះគឺលេងលឿ
ណាតែពេលយើងបើកមកវិញបានសម្លេងបាសហ្នឹងវាឡើងមកវិញដូចគ្នាណាមិនស្ដាយសំខាដោយករូបថ្លៃពូច្រើនទ្វីបលោកតាមរកចរណៃមកណែអូខេតែយើងបិទចេះមានន័យថាសម្លេងផ្សេងទៀតលេងលឿសម្លេង solo គឺលេងលឿលើតែលេងសាច់ភ្លេងបាសគាត់ដល់ហើយយើងឆ្លើយ solo មួយវិញអូព្រះពីអើយលេង solo ជួយខ្ញុំ solo មានតែសម្លេងអ្នកឈៀងហើយអត់លឺអីគួយឯងចង់បានអីគួយតែយើងស្រែកអីគួយឡើងសូមគុំមានចិត្តព្រួលប្រែបំបានកាយស្រីពីអូខេអានេះគឺយើងដាក់ជាមួយនឹងបទអូខេទេដើម្បីយើងបញ្យល់ពីការស្រែកសាច់ភ្លេងឲ្យបងបានដឹងតែម្ដងណាចឹងសម្រាប់បាសយើងដែលសាច់ភ្លេងខ្សោយសាច់ភ្លេងមិនសូវមានទម្ងន់ញ៉ៃសាច់ភ្លេងមិនសូវបានល្អយើងចង់បានប្រភេទប្រេក៏យើងទៅជួយក្នុងការស្រែកសាច់ភ្លេងឲ្យបានកាន់តែពីរោះធ្ងន់ហាប់ណែនញ៉ៃសាច់ភ្លេងឲ្យបានដាច់ល្អគឺយកប្រភេទប្រេក៏ RY003 និង RY004 ដែលជាផលិតផលថៃ 100% តែម្ដងណាសូមបញ្ជាក់អញ្ចឹងតែម្ដងហើយបងដែលគាត់មានបំណងចង់យក RY008 គឺតម្លៃវាត្រឹមតែ90ទេ RY004 នេះតម្លៃវា$95ណាខុសគ្នាតិចតួចទេអូខេហើយផ្នែកខាងក្រោយគឺយើងអាចយកសម្លេងចូលទៅក្នុង ampli បាន3ដើមអូខេមុនអូយបេះដូងអារម្មណ៍ធៀងធងគុំស្នេហ៍ដំបងញ័រស្បកាយដូចភ្លៀងជន់លេចស្រែលេចភុំមុំអើយចូលរងំពីយំឆ្លងឆ្លើយសងទុំដងហើយភ្លៀងប្រណីក្លិនកាស្រុកស្រែដូចមីមីសែនប្រមៃបំពីភុំតែឈ្មោះឆ្លាថ្លៃរំពីចរណៃដោយស្រីសុគីអូខេអញ្ចឹងសម្រាប់បងដែលចង់ច្រៀងគឺយើងបែងចែកទៅផ្នែកខាងនេះវិញមានន័យផ្នែកខាងនេះគឺយើងស្រែកសម្រាប់សាច់ភ្លេងសម្រាប់ microphone អញ្ចឹង microphone យើងដោតមករត់មួយណាក៏បានដែរគេដាក់ microphone ទី1ទី2អញ្ចឹងបើ microphone ទី2ទី3គឺយើងស្រែកទី2ទី3មកណាបើយើងដោត microphone ទី1ដូចខ្ញុំចេះខ្ញុំស្រែកទី1មកណាអូខេហើយនេះគឺជាកម្រិត echo ឥឡូវ 1 1 1 1 1 1 2ឥឡូវ 1 1 2 change អូខេនៅពេលដែលយើងជប់ជិះយើងបិទ echo មកលេងលើ echo ហើយថា repeat គឺជាភាពរលាស់នៃសម្លេងធម្មជាតិរបស់យើងអានេះគឺជាសម្លេងធ្ងន់សម្លេងស្រួយហើយនេះគឺបែងចែកសម្លេងហើយតើតើនៅផ្នែកខាងក្រោយរបស់វាគឺ RY008 ហើយនិង RY004 គឺដូចគ្នាបងមើលឃើញ RY008 មិន RY004 នៅផ្នែកខាងក្រោយគឺរូបរាងដូចគ្នាចឹងអត់មានខុសគ្នាទេយើងអាចប្រើ ampli បាន3ដើមក្នុងពេលតែមួយ ampli Y ធុងសង2ដើម ampli Y ធុងសង1ដើមហើយអាចយកសម្លេងចូលតាមខ្សែ audio ដូចគ្នាអូខេចឹងបងឃើញមួយដូចឃើញ2ចឹងហើយនៅផ្នែកខាងក្រោយរបស់វាគឺយើងសម្រាប់បងដែលគាត់យកទៅញ៉ែសម្លេងស័ព្ទនិងសម្លេងសំចឹងសម្លេងស័ព្ទគឺនៅផ្នែកខាងក្រោយដែលយើងស្រែកសាច់ភ្លេងស័ព្ទខ្លាំងខ្សោយឬយើងអាចញែកធុងខាងឆ្វេងឬធុងខាងស្ដាំឲ្យជះចិត្តជះឆ្ងាយបាននៅក្នុងហ្នឹងតែម្ដងណាអូខេចឹងនៅផ្នែកខាងក្រោយរបស់វាគឺ import ជាល្បែអក្សរថៃដូចគ្នាហើយបងទិញគឺផលិតផលថៃចំគឺវាមានបានធានា Monster Sound ហើយវាមាននេះទៀតវាមាន import ជាល្បែអក្សរថៃនៅផ្នែកខាងក្រោយហ្នឹងតែម្ដងអូខេចឹងផ្នែកខាងក្រោយវាគឺដូចគ្នាទាំង RY008 និង RY004 បងឃើញតែមួយដែលឃើញ2ចឹងដែលលួចស្នេហ៍ព្រឺឆវីពេលព្រះពីនិយាយសាសងថាចិត្តទៀមពិតស្នេហ៍ពេញបេះដូងប្រាប់ស្រី
នឹងទេគុណល្អបងលួចស្នេហ៍សាបេះដូងផ្ញើតាមក្តាមជោមឆ្អមទៅសម្រាប់ Pre Eco ដែលជាផលិតផលថៃគឺយើងមាន Mac BA មួយនេះដែលស្ថិតក្រោមការនាំចូលរបស់ក្រុមហ៊ុន Monster Sound នេះ Monster Sound គឺជាផលិតផលថៃមានក្រុមហ៊ុននាំចូលស្ថិតក្រោមការនាំចូលផលិតផលក្រុមហ៊ុន Monster Sound ដែលឡែកក្រុមហ៊ុន Monster Sound គាត់មិនមែនលក់តែផលិតផល Monster Sound ទេគាត់មាននាំចូលផ្ដាច់មុខនៅ brand MBA មួយទៀតដែលជាផលិតផលថៃអញ្ចឹងសម្រាប់ Pre Eco Mac MBA នេះគឺជាផលិតផលថៃចំ original ចេញពីរោងចក្រថៃតែម្ដងសម្រាប់បងចង់បាន MBA គឺបងអាចយកពីខាងខ្ញុំធានាថាផលិតផលថៃចំហើយទទួលបានធានា Monster Sound ដូចគ្នាដោយសារតែវាស្ថិតក្រោមការនាំចូលរបស់ក្រុមហ៊ុន Monster Sound ណាហើយតម្លៃវាក៏ធូរថ្លៃជាងគេដែរតម្លៃវាត្រឹមតែ$75ទេដែលឡែក MBA នេះកម្រិត Eco វាជាងអត់សូវពីរោះទេណាអត់សូវពីរោះទេអញ្ចឹងតម្រូវឲ្យយើងទិញ microphone Eco ឬក៏ premixer ដែលមានកម្រិត Eco ដែលជាងព្រោះទើបអាចយកទៅជាងព្រោះណាបើដោត microphone ខ្សែធម្មតាដូចខ្ញុំអញ្ចឹងជាងអត់សូវពីរោះទេណាអានេះសូមបញ្ជាក់ជូនបងថងហ្នឹងបងគ្មានសំណាងបានប្រានកលយ៉ាងថ្នមបីអូខេអញ្ចឹងបងឃើញតើតើជាមួយនឹងការសេរីសាច់ភ្លេង offset ភ្លេងគឺយើងបានបញ្យល់ទាំងអស់កម្រិត Eco ក៏យើងបានតេស្តដែរអញ្ចឹងសម្រាប់បងដែលមានចំណាប់អារម្មណ៍ complete ទំនាក់ទំនងតាមលេខទូរស័ព្ទក៏ដូចជាអាស័យដ្ឋានដែលខ្ញុំបានដាក់នៅ caption ខាងលើរបស់វីដេអូ live មួយនេះបងអាចទំនាក់ទំនងតាមហ្នឹងឬក៏ឆាតចូល page ផ្លូវការយើងខ្ញុំបានដូចគ្នាអញ្ចឹងយើងខ្ញុំសូមអរគុណសម្រាប់បងដែលបានចំណាយពេលចូលមើលតាំងពីដើមរហូតដល់ចប់ណាសូមជូនពរឲ្យបងជួបតែសុខភាពល្អនិងសំណាងល្អសូមជម្រាបលា